យោចវាសសតាំងជីវេតុបញ្ញោអសមាហេតោ ឯកាហੰជីវតាំងសៃយោបញ្ញវន្តសៈ ជាយណោបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សមិនប្រាមានប្រាជ្ញាមានចិត្តមិនបានតម្កល់ខ្ជាប់ការរស់នៅតែមួយថ្ងៃរបស់លោកដែលមានប្រាជ្ញា គេថតវីដេអូឲ្យយើងមកដល់គឺ ពិ គេ ចារណាជាប្រក្រតីប្រសើរជាងរស់រយឆ្នាំតែមិនយល់អត្ថធម៌អត្ថរស់រយឆ្នាំគ្មានប្រាជ្ញាក្នុងការគិតរស់រយឆ្នាំមិនអប់រំបន្តចិត្តរស់រយឆ្នាំគ្មានគំនិតឥតខ្លឹមសាររស់រស់មួយថ្ងៃឆ្ងាយគំនិតគិតពិសោធន៍រស់មួយថ្ងៃមិនល្ងងឆោតរាល់កិច្ចការរស់មួយថ្ងៃមានគំនិតគិតពិចារណារស់មួយថ្ងៃមានប្រាជ្ញាប្រសើរជាង។